ងស្រលាញ់គេនឹងខ្វល់ថាអូនត្រូវខូចចិត្តចិត្តនឹងចិត្តពេលអស់អានិនក៏ព្រួយបាយតម្លៃអូនស្មើមួយខំឆ្ងាយពីរូបគេដែលមានមេហ៊ានឲ្យចិត្តស្នេហ៍គេដល់100នៅទីបំផុតមនុស្សបងត្រូវក្បត់គឺរួមអូនចាំសើមកបងតែងធ្វើឲ្យអូនជួយអូនស្រឡាញ់មិនងាយផ្ដោចំឡើយទោះបីដឹងហើយថាប្រត្រានត្រៃមិនចង់លើក្បាលឯងស្អីធំផងស្នេហ៍បងខ្លាំងខ្លាំងតើអូនជឿចាប់ជាកាពិនគឺបងអ្នកកថាស្ម័គ្រចិត្តទៅឲ្យគេថែបងដុំស្ទើរឡើងចេញខ្លាចជាមនុស្សចាញ់ស្នេហ៍នេះយាយត្អូនត្អែតុងអត់ហើយតែម្នាក់ឯងគ្រប់ទុកចិត្តណាទុកចិត្តថាបងជាមនុស្សស្មោះតែទុកចិត្តខោចិត្តស្មោះបងគ្រាន់តែសំដែងធ្វើឲ្យអូនស្រឡាញ់ចង់ត្រូវឈួនម្នាក់ឯងព្រោះបងប្រែផ្សេងឡើងមានអូនធ្ងន់